តោះបងប្អូនយើងថ្ងៃនេះខ្ញុំចង់ចែកម្លែកចាប់ដើមចែកម្លែក content ខ្លះទាក់ទងនឹងវិស័យសំណង់ព្រោះខ្ញុំឈរលើវិស័យសំណង់ជាងខ្ទង់20ឆ្នាំហើយឥឡូវបើនិយាយអាយុក្បាល4ហើយ4ជាងហើយអញ្ចឹងវាចាស់ភាសាដែរទាក់ទងនឹងការរៀនសូត្រវិស័យសំណង់តាំងពីចប់បញ្ញាបត្រយើងធ្វើការតបធ្វើការយើងស្ទើរជាងគេយើងទៅយកអនុប្រឌិតសំណង់ទៀតដើម្បីបំបែកមុនបន្ថែមធ្វើការvớiខាងបរទេសយើងធ្វើការសំណង់ប្រកួតប្រជែងខ្លាំងច្បាស់ដឹងរួមមុនអញ្ចឹងយើងត្រូវច្បាស់ដើម្បីធ្វើការvớiបរទេសបានណាព្រោះខ្ញុំធ្លាប់ធ្វើការvớiជប៉ុនvớiហ្វីលីពីនvớiជនជាតិគេច្រើនអញ្ចឹងទៅបច្ចេកទេសហ្នឹងត្រូវច្បាស់លាស់ជាពិសេសvớiជប៉ុនហ្មងអត់ច្បាស់អត់បានទេហើយមែនទែនទៅតើតើនឹងវិស្វករសំខាន់ណាស់បងប្អូនខ្លះដូចម្ចាស់ផ្ទះខ្លះអត់ចាប់សូវចាប់អារម្មណ៍ទេទីហោមកចុះទីថាពេទ្យណាដុកទ័រចាក់ថ្នាំខុសអាចស្លាប់មនុស្សម្នាក់ទេប៉ុន្តែវិស្វករតាគណនាខុសមិនម្នាក់ទេណាយើងមើលនៅកំពតនៅកំពង់សោមជាមេរៀនហើយគឺច្រើនអ្នកណាអញ្ចឹងហានិភ័យខ្ពស់សម្រាប់ជាសុវត្ថិភាពជាអីហ្នឹងបាទអញ្ចឹងការជឿឬអ្នកសាងសង់ហើយទៅគិតគួរមែនទែនព្រោះហ្នឹងដូចយើងបកគលជីវិតគលសុវត្ថិភាពឲ្យគេអញ្ចឹងណាបើយើងគាត់ឲ្យជាងមកការធម្មតាសាងសង់វាអាចហានិភ័យហ្នឹងពេលគាត់សាងសង់ហើយគាត់សក្តាទៅបាត់ហើយប៉ុន្តែយើងជាម្ចាស់ផ្ទះម្ចាស់គម្រោងនេះយើងប្រើប្រាស់អាគារហ្នឹងអញ្ចឹងវាហានិភ័យខ្ពស់សម្រាប់វិស័យសំណង់អញ្ចឹងទាញទៅក្រោយទីតតងការងារសាងសង់នេះខ្ញុំដើរធ្វើយូរតាំងចំនួនពូខ្ញុំអត់ទាន់ចូលរៀននោះគាត់ធ្វើហ្វាន់របស់លំហ្នឹងចូលរួមមួយគាត់ទៅជួយគាត់ហ្នឹងគាត់ចាឲ្យឱកាសយើងទៅជាមួយគាត់ណាយើងរៀនសូត្រពីជាងរៀនសូត្រពីការបើកលុយរៀនសូត្រពីការទិញអីវ៉ាន់រៀនសូត្រពីបច្ចេកទេសពីជាងអញ្ចឹងណាតាំងពីតន់រៀនរហូតដល់រៀនហ្នឹងបើគាត់ឲ្យធ្វើការរៀនបណ្ដាធ្វើការបណ្ដាអញ្ចឹងយើងមានឱកាសបើតែយើងរៀនវិស័យសំណង់ហ្នឹងហើយយើងធ្វើការហ្នឹងអញ្ចឹងយើងសួរគ្រូចំមិត្តភក្តិយ៉ាងខ្លះគាត់បានចូលធ្វើការគាត់ទៅរៀនទៅគាត់បានអទិស្ដីហើយដល់ពេលចប់ហើយគាត់ដឹងចេះអីទេធ្វើការទេតែពួកខ្ញុំធ្វើការបណ្ដាយើងរៀនបណ្ដាអញ្ចឹងទៅយើងដឹងថាប្រយោជន៍កន្លែងហ្នឹងស្ទើរស្ដីថាវាអីហើយទិស្ដីផ្សេងអនុវត្តចុះដែរអាចផ្សេងយើងដឹងបបផ្សោតអញ្ចឹងបបផ្សោតហើយជាមួយនឹងចំណេះដឹងទៅជាមួយគ្នាបូករួមទាំងគុណធម៌បើយើងថែមទៀតទៅហ្នឹងល្អមែនតើព្រោះវិស្វករនេះឲ្យតម្លៃគឺ value of engineering នេះគឺគុណតម្លៃវិស្វករហ្នឹងគឺម្ចាស់ផ្ទះមួយចំនួនគាត់ចេះអត់ឲ្យតម្លៃខ្លះណាគាត់ថាគូប្លង់ហ្នឹងអស់លុយតែប៉ុន្តែ engineer ហ្នឹងគេសិក្សាបានថាជាប់ហើយអស់លុយតិចចូលសំចៃបើយើងស្មានអាចដាក់ទៅលើសពេកឬក៏ដាក់ឲ្យវាគ្រប់តិចទៅសយើងដាក់ទៅអាចទូចជាងទី2ឬធំពេកតែវិស្វករគេកណនាមកជាប់ហើយសុវត្ថិភាពទៀតហ្នឹងណាហើយសំចៃអញ្ចឹងគុណតម្លៃអញ្ចឹងវិស្វករអញ្ចឹងបើយើងអត់ឲ្យតម្លៃខាតទេពួកអាហ្នឹងដូចអ្នកណាក៏នៅក្នុងផ្ទះដែរក្នុងអាគារដែរអញ្ចឹងក្នុងអាគារហ្នឹងបើមានវិស្វករគេកណនាត្រឹមត្រូវមិនច្បាស់តែខ្ញុំទេវិស្វករណាក៏ដោយគឺពឹងតែគេកណនាច្បាស់លាស់ទៅដើម្បីសុវត្ថិភាពដើម្បីចូលមើលសុវត្ថិភាពដែរគុណភាពសំណង់ណាអញ្ចឹងយើងឲ្យតម្លៃពួកគាត់ទៅហើយបើខ្ញុំធ្វើច្រើនណាហើយមិនចាំតែខ្ញុំធ្វើទេខ្ញុំអ្នកឯងធ្វើអត់បានទាំងអស់គ្នាទេអញ្ចឹងអ្នកនិស័យខ្លះខ្ញុំអាចជួយធ្វើគាត់បានទៅអ្នកខ្លះអត់បានទេខ្ញុំអត់ទទួលដែរព្រោះការងារខ្លះយើង full ដែរយើងតរួចទេព្រោះយើងទទួលការងារច្រើនណាទាំងពីគូប្លង់ design ជីបណ្ណតម្លៃមកការសាងសង់នេះយើងមកសេតហ្នឹងបើនិយាយពីចំណេះវិញបបិសោតវិញតាំងពីធ្លាប់ធ្វើជាកម្មករធ្លាប់ធ្វើជាងធ្លាប់ធ្វើមេការក៏ធ្លាប់ធ្វើវិស្វករការទាំងធ្លាប់ធ្វើបច្ចេកនិចប្រធានគម្រោងក៏ធ្លាប់ធ្វើដែរហើយ design មក set design ទាំងអស់ program robot program e-tab អីបាទហើយ
ធ្វើជីប៉ាន់តម្លៃហាក់ QS ហ្នឹងខ្ញុំអស់ហើយអញ្ចឹងណាអញ្ចឹងយើងរៀបតាំងពី A ដល់ Z ហើយផ្លងកាត់បបពិសោធន៍តាំងពី2000រៀនចប់តាំងពងរៀន2000ជាងរៀន2005ដល់ធ្វើការអញ្ចឹងរហូតដល់2026វាទុំ20ឆ្នាំជាងហើយអញ្ចឹងវិស័យសំណង់នេះយើងអាចថាយើងច្បាស់ដែរក្នុងហ្នឹងណាអាចសួរអីក៏បានដែរហើយការងារខ្ញុំមួយថ្ងៃនេះទី1គឺយើងគូប្លង់ទី2យើងធ្វើកង់ស្តង់ទី3យើងទទួលមកសាងសង់ដែរតែអ្នកសាងសង់តមាននិស្ស័យបានមកបានណាមិនចេះធ្វើទេនឹងអ្នកតងវិស័យសំណង់អញ្ចឹងថ្ងៃនេះយើងធ្វើវីដេអូខ្លីប៉ុណ្ណឹងសិនណាហើយយើងចេញបន្តទៀតទៅនឹងវិស័យសំណង់ហ្នឹងហើយបងប្អូនអាចចង់ចូលរួមឬក៏ឆ្ងល់ពីសំណង់អាចចូលរួមបានខមមិនបានដែរហើយខ្ញុំនឹងអាចបើក channel មួយដើម្បីសួរឆ្លើយដល់វិស័យសំណង់ណាព្រោះដល់ពេលដែលខ្ញុំទៅចែកម្លែកបបផ្សោតទៅវិញហើយចាស់ហើយចិត្តចូលនិវត្តន៍ហើយអញ្ចឹងខ្ញុំទុកនឹងចោលចែកម្លែកទៅអ្នកចំនួនក្រោយបាទអរគុណ